ខ្ញុំទៅបងគេថានៅស្រុកក្រៅគិតខ្វល់តែរឿងការងាររកស៊ីគឺគិតអត់មានមកខ្វល់មកបែងចែកផតនៅគូក្បាលគិតដូចនៅស្រុកខ្មែរទេខ្មែរច្រើនណាស់គិតច្រើនណាស់ហើយលំបាកចិត្តតែអាខ្លួនទៅធ្វើរកស៊ីប៉ុន្តែអារម្មណ៍វាអត់នៅនឹងសោះវានៅតែខ្វល់ខ្វល់អញ្ចឹងបងវាបាក់អញ្ចឹងខ្មែរយើងទៅនៅថៃនៅថៃស្រួលណាស់វារលូបានសល់ការស្នាក់នៅ Immer wenn ich anschalte, kommen immer so. ទឹកភ្លើងវាថោកមកមួយទៅទៅថៃនោះនៅខ្មែរបើភ្លើង1គីឡូ1គីឡូ1850សេចិត្ត1ដុល្លារចិត្តកន្លះដុល្លារបានហើយ គីឡូ ភ្លើង យ៉ាមិនថោកដែរ 1800ក្នុង1គីឡូវ៉ាត់ណាបងតែបើគេនេះមានគេប្រើតែគេផ្សេងតិចទៅទូទៅកទៅចោះឲ្យយើងពួកអត់ ហ្នឹង អឺវាទៅនេះ ស្មានទូយើងស្រុកគេដែរនៅឯនោះណាយើងអត់ដឹងយើងដើរអីយើងអត់ដឹងថាអ្នកណាមានអ្នកណាក្រទេយើងមើលអត់ដឹងទេអត់ដឹងថាអ្នកណាមានអ្នកណាក្រទេបើយើងនៅស្រុកទេ មើលតែភ្លេចបាត់ បងបងទោះបីបងនៅក្រៅក៏បងអាចដឹងខ្លះដែរថាយ៉ាងម៉េចវាខុសគ្នានិយាយទៅខុសគ្នាគាត់ណាបងថាចាំបងនៅអាចមករួមមករួមគាត់ឲ្យយើងធ្វើការយើងមិនដូចតែយើងហ្នឹងយើងមិនខ្វល់យើងមានមុខការធ្វើយើងត្រាប់យើងជីវិតអញ្ចឹងស្រុកគេគេមានពួនច្បាប់ពេលយើងឈឺពេលយើងធ្វើការមិនកើតគាត់គេជួយគេដូចថាមានត្រឹមប្រមាណប្រមាណដែលសម្រាប់មនុស្សម្នាក់ដែលរស់ត្រូវការហើយគេមនុស្សម្នាក់ហ្នឹងត្រូវរស់គេត្រូវការប្រមាណម្នាក់ហ្នឹងត្រូវការ Weet je waar het គាត់ទិញក៏អាវលុយការដែលគាត់ស្រាប់ដែលគាត់ទិញអាហារចំណីសម្រាប់ហ្នឹងគេគិតគេតែមួយខែមួយខែអញ្ចឹងណាគេមានច្បាប់គេអញ្ចឹងហើយដូចដូចស្មាទៅដូចចាស់ចាស់នៅនេះគាត់អត់មានភាគច្រើនតែអត់មានលុយអត្រាលុយអីចឹង អត់ទេអត់ទេបង ប៉ាឲ្យដល់ចាស់ចាស់ដូចនៅនៅអីគាត់មានលុយអត្រាលុយអីគាត់ដឹងថាដាច់ខែគាត់ដឹងតែលុយគាត់ចូល bank មកគាត់គេឲ្យគាត់សម្រាប់រស់គេបង insurance បងអីឲ្យចឹងទៅស្រាប់មករស់គាត់តែពីគាត់អត់ថាពីអុកទៅប៉ុណ្ណានៅប្រទេសគេ ចាចាដូចទៅហ៊ានបលិអីអើវាគេចាស់ទៅគេមានលុយគេបើស្រុកខ្មែរអត់ទេគេអត់ចាំទេបងគេបើផ្ដាច់ឲ្យតែបដ ாய் តែយើងតាហ៊ានខ្មែរតាហ៊ានបលិស PM គ្រូបង្រៀនអីចឹងណានិន្នាការរាជការគេមានដូចគ្នាប៉ុន្តែគេអត់ទុកចាំយើងអញ្ចឹងទេមើលតាមមើលសរុបបោមើលទៅខាងបោអត្រែលុយអត្រែហ្នឹងណាប្រហែលអា10លាន3លានបើផ្ដាច់បដ ாய் គេអត់នៅទឹកតញ៉ៃញ៉ៃទេបើផ្ដាច់ចំណងចាប់យើងមានទុកចាំយើងដល់នេះទេអត់ នៅស្រុកពេលតែត្រែឬក៏នេះស្អីហើយគេចាំមួយជីវិតរហូតដល់យើងសូនសង្ខារ ឥឡូវស្រុកខ្មែរដូចអត់ទេវាលុយអត្រែនៅច្រើននិយាយចំទៅថាបាលអ្វីដែលវាប៉ុណ្្នឹងចំណូលគិតគឺគិតអត់ទៅយូរទេលុបចេញពីកដោចេញហើយអូយើងអត់បាទក៏អត់ទុកញ៉ៃញ៉ៃទេ មកឲ្យពិបាកគិតច្រើន អត់មានបាក់តែបើ income ចូលទៅគិតអានោះគិតគិតរហូតគិតរហូតតែបើ expense សម្រាប់គិតហើយគឺអត់ទុកទេគឺអត់ទុកយូរទេមកឡូវមួយគេស្រុកខ្មែរបើធ្វើការបើចង់បានកន្លែងកន្លែងយើងបុកលុយ ហ្នឹងវាចឹង ហើយបុកលុយទៅបានចូលឥឡូវគេចង់ធ្វើការរត់ទេរត់គេមានលុយជីវិតគេប្រាក់ខែគេឡើងមួយចង់ធ្វើមួយការមួយរត់ទេគ្រូរៀនពេទ្យអីចឹងទៅរៀនទៅបើពេលស្រុកពេលរៀនមួយមួយរួចទៅកៅដួងអាណាទៅទៀត នឹង អាណាគេបុកលុយទៅគេនៅមួយមួយ Dat is zo anders da. Vorne ហើយតស៊ូ Haben wir einfach Kinder auf dem បានដល់ដល់ពលបាលឯងពលបាល auf dem Töffel គេ gesehen. មានមានចូលធ្វើក្មេងៗអាយុមក20ជាងសពាក់សាក់4សាក់5បានតស៊ូស្អីពួកតស៊ូនោះដែរទូសទាំងអស់ពួកនោះនេះស្រាសសាឆ្នាំបើបានមករយៈទៅបានពួកនេះមានមានស្រុកខ្មែរជាឧបត្ថម្ភទៅបានផ្ទះបានស្បែកបានម៉ូតូមកដល់ជីទៅបានកូននៅទៅរៀនទៅកុំមានអាសគ្រាមនេះគ្មានបានទេតែហ៊ានងឹបសាសាសបាក់ខែហ្មងឧទាហរណ៍30ម៉ឺនបើបាន30ម៉ឺនពេញណាបើឧទាហរណ៍សល់10ម៉ឺនទេណា កាត់អស់វាកាត់អស់ ខ្ញុំថ្ងៃធ្វើការឲ្យខាងក្រុមហ៊ុនឡាន transport នេះខាងនៅសៀមរាបក៏មុនពលានទៅចិត្តអូតែលគ្រប់អូតែលទៅគេប្រើការដល់យងគេផ្ទាល់អញ្ចឹងហ៎បង ហ្នឹងហើយ ដល់ពលានឆ្ងាយអញ្ចឹងគេអត់ប្រើទេគេប្រើសេវាកម្មពីក្រុមហ៊ុន ជឺ